មនុស្សស្រីគូរៀបការជាមួយមនុស្សប្រុសដែលមានទង្វើទាំង 8យ៉ាងនេះ 1អ្នកអាចនិយាយជាមួយបានគ្រប់រឿងរ៉ាវទាំងអស់ 2ជាមិត្តជិតស្និទ្ធនិងជាមនុស្សយល់ចិត្តបំផុត 3អាចដើរទៅមុខជាមួយអ្នកមិនថាផ្លូវខាងមុខជួបរឿងបែបណា 4អាចកាន់ដៃអ្នកគ្រប់ស្ថានភាពនិងគ្រប់កាលៈទេសៈដោយមិនខ្វល់ឬប្រកាន់ពីអ្វីគ្រប់យ៉ាងទាំងអស់ 5 ប្រឹងប្រែងនឹងហ៊ានលះបង់ធ្វើគ្រប់យ៉ាងដើម្បីការពារអ្នក 6ធ្វើឲ្យអ្នកមានសេចក្តីសុខនិងយល់ថាខ្លួនឯងជាមនុស្សស្រីដែលសំណាងបំផុតដូចជាម្ចាស់ស្ត្រី 7ផ្ដល់ស្នាមញញឹមនិងមើលថែរក្សាអ្នក 8ចូលចិត្តលេងសប់និងស្រឡាញ់អ្នកដូចកូនក្មេងតូច